ជម្រាបសួរប្រិមិត្តក៏ដូចជាអតិថិជនរបស់ Orchidee Development មាននឹងអត់មានអ្វីដែលពិសេសនៅ Orchidee Orchidee Flash Sale នេះគឺជាការប្រជុំពិសេសដែលមិនធ្លាប់មានពីមុនមករយៈពេលត្រឹមតែ3ថ្ងៃតែប៉ុណ្ណោះចាប់ផ្ដើមពីថ្ងៃទី26 27 និង28ខែវិច្ឆិកាឆ្នាំ2021តើ Orchidee Flash Sale មានអ្វីដែលពិសេសទាំងទីអាជីវកម្ម The Prestige ឬ The Prestige Shop ហៅផ្លូវ20ម៉ែត្រទទួលបាននឹងការបញ្ចុះតម្លៃ 12% ភ្លាមៗកក់ភ្លាមចំណេញភ្លាមរហូតដល់ទៅ 78,000 ដុល្លារនៅក្នុងរយៈពេល3ថ្ងៃនេះរួមជាមួយនឹងការចាប់រង្វាន់ជាច្រើនទៀតទីតាំងនៅមានសក្តានុពលល្អអស្ចារ្យរួមទាំងការអភិវឌ្ឍនៅក្នុងតំបន់ជ្រោយចង្វាផងដែរដែលមានផ្លូវរត់20ម៉ែត្រតបជាប់ពីគម្រោង OCIC មកគម្រោង Botanic City និងផ្លូវលីយ៉ុងផាត់បើគិតពីគម្រោង The Prestige ដែលស្ថិតនៅលើផ្លូវ20ម៉ែត្រនៅក្នុងគម្រោង Botanic City ទៅកាន់វិមានឈ្នះឈ្នះនិងពហុកីឡដ្ឋានមរតកដីជោប្រមាណ5នាទីតែប៉ុណ្ណោះពិតជាអស្ចារ្យខ្លាំងណាស់សម្រាប់ប្រិមិត្តក៏ដូចជាអតិថិជនរបស់ Orchidee Development សូមបំភ្លេចមើលទទួលយកការផ្តល់ជូនដល់អស្ចារ្យនេះជាមួយនឹងខ្ញុំអវិជ័យទាំងអស់គ្នាសូមអរគុណ